โลกซีโมนประกาศค่ะพระเยซูเชียร์พระคริสต์ตั้งปีเปลุหมกព្រះយេស៊ូវចាប់ដើមប្រាប់ឲ្យពួកសាវកដឹងថាព្រះអង្គត្រូវតែយាងទៅក្រុងយេរូសាឡិមពួកព្រឹទ្ធាចារ្យពួកនាយកបូជាចារ្យនិងពួកបណ្ឌិតខាងវិន័យនឹងនាំគ្នាធ្វើបាបព្រះអង្គឲ្យរងទុក្ខលំបាកយ៉ាងខ្លាំងថែមទាំងធ្វើគុតព្រះអង្គទៀតផងតែ3ថ្ងៃក្រោយមកព្រះអង្គនឹងមានព្រះជន្មរស់ឡើងវិញលោកសេឡានាំព្រះយេស៊ូវទៅដាច់ឡែកពីគេហើយទូលជំទាស់ថាព្រះអម្ចាស់អើយសូមព្រះជាម្ចាស់មេត្តាអាណិតកុំឲ្យការនេះកើតមានដល់ព្រះអង្គឡើយព្រះយេស៊ូវបែរមកមានព្រះបន្ទូលទៅលោកសេឡាថាណែមាសាតាំងអើយថយទៅខាងក្រោយខ្ញុំត្បិតអ្នកកំពុងរារាំងផ្លូវខ្ញុំគំនិតអ្នកមិនមែនជាគំនិតរបស់ព្រះជាម្ចាស់ទេគឺជាគំនិតរបស់មនុស្សលោកសត្វសាបន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់ពួកសាវកថាបើអ្នកណាចង់មកតាមក្រោយខ្ញុំត្រូវលះបង់ខ្លួនឯងចោលត្រូវលីឈឺឆ្កាងរបស់ខ្លួនហើយមកតាមខ្ញុំចុះត្បិតអ្នកណាចង់បានរួចជីវិតអ្នកនោះនឹងបាត់បង់ជីវិតប៉ុន្តែអ្នកណាបាត់បង់ជីវិតព្រោះតែខ្ញុំអ្នកនោះនឹងបានជីវិតវិញបើមនុស្សម្នាក់បានពិភពលោកទាំងមូលមកធ្វើជាសម្បត្តិរបស់ខ្លួនតែបាត់បង់ជីវិតនោះនឹងមានប្រយោជន៍អ្វីតើមនុស្សអាចយកអ្វីមកបដូរនឹងជីវិតរបស់ខ្លួនបានលុះដល់បុតមនុស្សប្រកបដោយសេរីរុងរឿងព្រះបិតារបស់ព្រះអង្គយាងមកជាមួយពួកទេវទូតរបស់ព្រះអង្គព្រះអង្គនឹងប្រទានរង្វាន់ឬដាក់ទោសម្នាក់ម្នាក់តាមអំពើដែលខ្លួនបានប្រព្រឹត្ត